ហើយយើងដឹងហើយថាខ្មែរក្រោមគឺជាខ្មែរដូចបានលើកឡើងខាងដើមគឺកាត់ទឹកមិនដាច់កាត់សាច់មិនបានទេគឺឈាមប្រមាត់បេះដូងខ្មែរទាំងអស់គ្នាទោះបីពេលវេលាខ្លីប៉ុន្តែមានអត្តន័យដ៏ជ្រាលជ្រៅសម្រាប់ខ្ញុំកណ្ដាអាត្មភាពជាម្ចាស់ទឹកម្ចាស់ដីនឹងថាម្ចាស់ទឹកម្ចាស់ដីអញ្ចឹងចោះគឺប្រជាតការនៅទីនេះគឺពិតជាមានសោមនស្សរីករាយជាពន់ពេកចំពោះព្រះវត្តមានអពងពោះរបស់បងគ្រូថាញឹកដែលដឹកនាំប្រតិភូព្រះមន្ត្រីសង្ឃខ្មែរកម្ពុជាក្រោមខ្ញុំកណ្ដាអាត្មាភាពមានអារម្មណ៍សប្បាយចិត្តដោយសារយោងតាមពាក្យខ្មែរយើងថាកាត់ទឹកមិនដាច់កាត់សាច់មិនបានពាក្យនេះហើយដែលធ្វើឲ្យខ្ញុំកណ្ដាអាត្មាភាពមែនទែនព្រឹកនេះត្រូវជិះយន្តហោះទៅប្រទេសឥណ្ឌាប៉ុន្តែcancel សបត់សុខចិត្តទៅស្អាតវិញអញ្ចឹងដើម្បីបានឱកាសទទួលស្វាគមន៍ព្រះអង្គគ្រូនិមន្តមកពីទឹកដីខ្មែរកម្ពុជាក្រោមនិងអស់លោកដែលបានជើញអមដំណើរព្រះអង្គគ្រូចំពោះព្រឹត្តិការណ៍នេះក៏ភ្ជាប់នឹងសេចក្តីជ្រះថ្លារបស់រាជរដ្ឋាភិបាលដែលមានសម្ដេចបវរធិបតីជាប្រមុខដឹកនាំនាយករដ្ឋមន្ត្រីរួមទាំងសម្ដេចដេជោប្រធានប្រតិសភាបានរៀបចំដោយសម្ដេចកតិប្របណ្ឌិតអញ្ជើញទៅផ្ទាល់ក្នុងកិច្ចដង្ហែអង្គធិនទានទៅកាន់វត្តស្វាយសៀមថ្មីនៅឯទឹកដីកម្ពុជាក្រោមខេត្តព្រះតាពាំងសប្តាហ៍ថ្ងៃយើងហៅថាខេត្តត្រាវិញហើយបានព្រះអង្គគ្រូនិមន្តមកថ្លែងអំណរអគុណសម្ដេចសង្ឃនាយកអរគុណដល់រាជរដ្ឋាភិបាលដែលបាននិមន្តនិងអញ្ជើញទៅក្នុងពិធីបុណ្យកឋិនហើយក៏ថ្លែងអំណរអគុណដល់គណៈសង្ឃនាយកនិងរាជរដ្ឋាភិបាលហើយឆ្លៀតក្នុងឱកាសនោះអង្គគ្រូក៏បាននិមន្តទស្សនកិច្ចតាមបណ្ដាវត្តដែលព្រះអង្គគ្រូសព្វតីជ្រះថ្លាអញ្ចឹងនេះគឺជាទីតាំងមួយដែលខ្ញុំកណ្ដាអាត្មាភាពមនឹកស្មានដល់ថាព្រះអង្គគ្រូជ្រើសរើសទីតាំងនេះក្នុងដំណើរនិមន្តទស្សនកិច្ចទេអញ្ចឹងហើយបានខ្ញុំកណ្ដាអាត្មាភាពសូមថ្លែងអំណរអបគុណយ៉ាងជ្រាលជ្រៅហើយយើងដឹងហើយថាខ្មែរក្រោមគឺជាខ្មែរដូចបានលើកឡើងខាងដើមគឺកាត់ទឹកមិនដាច់កាត់សាច់មិនបានទេគឺឈាមប្រមាត់បេះដូងខ្មែរទាំងអស់គ្នាអញ្ចឹងវីរភាពការតស៊ូការលះបង់ក្នុងពុទ្ធហេតុជាតិនិងពុទ្ធសាសនាគឺខ្មែរក្រោមមានទឹកចិត្តអង់អាចក្លាហានណាស់គួរឲ្យកោតសរសើរនិយាយចាញ់ពីបេះដូងគឺថាគួរឲ្យកោតសរសើរខ្ញុំប្រកាសអាត្មាភាពឆ្លងនិមន្តទៅឆ្នាំ2005ទៅដល់ខេត្តឃ្លៀងពេលដែលឃើញប្រជាជនខ្មែរក្រោមគាត់រក្សាបាននៅអត្តសញ្ញាណវប្បធម៌ទំនៀមទម្លាប់ប្រពៃណីខ្ញុំកាត់អាត្មាភាពទឹកភ្នែកហូរមកអត់ដឹងខ្លួនទេដោយសារនឹកឃើញថាដោយម៉ែក្រោមលះបង់ពោះណាស់បានធ្វើឲ្យវប្បធម៌ទំនៀមទម្លាប់ប្រពៃណីជាពិសេសពុទ្ធសាសនានឹងរស់បានដល់សពថ្ងៃទាំងនេះគឺជាការកោតសរសើរនិងមើលឃើញយ៉ាងច្បាស់ហើយជាមួយគ្នានោះដែរដែលមានថ្ងៃនេះក៏យើងឃើញថាខ្មែរក្រោមនិងខ្មែរកម្ពុជារបស់យើងកំពុងតែមានការទំនាក់ទំនងគ្នាល្អហើយប្រមុខថ្នាក់ដឹកនាំរបស់យើងក៏បើកផ្លូវធ្វើឲ្យខ្មែរក្រោមហើយនិងកម្ពុជាខ្មែរនៅកម្ពុជារបស់យើងនេះ
មានការទំនាក់ទំនងគ្នាបានល្អហើយមូលហេតុដែលអាចទំនាក់ទំនងបានឃើញគ្នាបែបនេះគឺដោយការឯកភាពការឯកភាពជាតិឯកភាពជាតិយើងដឹងហើយថាប្រទេសកម្ពុជារបស់យើងមានសង្គ្រាមហើយទោះបីថាក្រោយពី79ទៅពី79មកដល់ឆ្នាំ93ទោះបីថាចប់សង្គ្រាមមែនក៏ប៉ុន្តែប្រទេសកម្ពុជាមួយមានតំបន់ត្រួតត្រារហូត14នេះតាមប្រសាសន៍សម្ដេចតេជោហើយម្សិលមិញសម្ដេចប្រវត្តិបតីបានលើកឡើងម្ដងទៀតនៅបឹងចង្រុកនៅខេត្តបន្ទាយមានជ័យនឹងដែរហើយពីការ3ដល់ការ8ប្រទេសកម្ពុជាមួយត្រួតត្រា2បើត្រួតត្រា2តាំងពីការ8រហូតដល់2024នេះបានប្រទេសកម្ពុជាមួយត្រួតត្រាដឹកនាំដោយរាជរដ្ឋាភិបាលមួយនេះគឺជាការលះបង់របស់រដ្ឋាភិបាលធ្វើឲ្យមានការបង្រួបបង្រួមហើយមានការត្រូវរូវគ្នារហូតដល់យើងអាចមានឱកាសដើរហើរបានដោយសេរីបំពេញបុណ្យបំពេញកុសលរួមទាំងព្រះអង្គគ្រូមកពីកម្មជាក្រមបាននិមន្តគ្រប់ទីកន្លែងនេះខ្ញុំប្រកាសថាសូមជួបរួម